អាសូរចិត្តម្ដាយពេលកូនកើតមកម៉ែសប្បាយទោះអត់ប្រាក់ចាយមិនចេញស្ដីស៊ីឈ្នួលធ្វើការប្រឹងរែកដីលំបាកម្ដេចក្ដីឥតមានធ្ងោទទូក្រមានៅហាលថ្ងៃយកដៃជូតញើសដែលវាហូរពេលនឹកដល់កូនចិត្តទន់ទោញើសហូរមិនស្មើចិត្តស្រឡាញ់មានគេសួរថាខំអ្វីម្លេះថ្ងៃក្តៅសឹងឆេះមិនចេះចាញ់ម៉ែឆ្លើយថាព្រោះកូនសំឡាញ់គិតកាញ់រកប្រាក់កុំចង់លហែធ្វើម្ដេចកូនខ្ញុំកំព្រាឪតាំងតែពីនៅក្នុងពោះម៉ែខ្ញុំប្រឹងចិញ្ចឹមបីបាច់ថែរហូតតតែឥឡូវនេះពេលនេះកូនខ្ញុំធំពេញកំឡោះរូបរាងស្រស់បោះមិនសំគិះខ្ញុំបានទិញម៉ូតូឲ្យវិជិះខ្ញុំរិះកំណាញ់តែមាត់ឯងខ្ញុំឲ្យកូនរៀនដល់ថ្នាក់ខ្ពស់ដើម្បីកូនរស់ខ្ញុំប្រឹងប្រែងធ្វើការរាល់ថ្ងៃខ្ញុំរអែងខ្លាចក្រែងតែកូនប្រឡងធ្លាក់ម៉ែឆ្លើយរៀបរាប់ពីកូនគាត់ចិត្តម៉ែមិនប្រត់ពីកូនជាចិត្តម៉ែដូចទឹកហូរទម្លាក់ហូរឥតមានតាក់រកកូនប្រុស